អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមចូលរួមរំលែកទុកផងតារា TikTok រតនផ្កាយជួបគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់បង់ជីវិតហើយបន្ទាប់ពីពួកគេជិះម៉ូតូត្រីមួយគ្រឿងដូចគ្នាបោះពួយយ៉ាងលឿនទាំងភ័យស្លន់ស្លោបានបំពេញស្ទំភ្លើងសញ្ញាចរាចរណ៍ក៏ជ្រុលទៅបុកចំពីចំហៀងខាងស្ដាំរថយន្ត Highlander មួយគ្រឿងពេញទំហឹងខណៈមានរថយន្ត Morning មិនចាំស្លាកលេខកំពុងបើកដេញតាមពីក្រោយនេះបើតាមការឲ្យដឹងបឋមគឺសង្ស័យមានចំនួនជាមួយគ្នាបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 10:05 នាទីយប់ថ្ងៃទី14ខែមិថុនាឆ្នាំ2020នេះត្រង់ចំណុច Stop កងរេចអាវុធហត្ថតាមបណ្ដោយផ្លូវ289កែងនឹងផ្លូវ528ស្ថិតក្នុងសង្កាត់បឹងកក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញបន្ទាប់ពីឃើញសភាពបែបនេះរថយន្តដែលបើកដេញពីក្រោយម៉ូតូខាងលើបានបើកកិច្ចចេញពីកន្លែងកើតហេតុបាត់ស្រមោលភ្លាមៗតែម្ដងក្រោយកើតហេតុក៏មានរថយន្តរបស់ clinic ឯកជនសម្ភពពន្លឺបានមកដឹកយកជនរងគ្រោះយកទៅមន្ទីរពេទ្យផងដែរតែប៉ុន្មានម៉ោងមុននេះយុវជនម្ចាស់ម៉ូតូត្រូវបានគេស្គាល់អត្តសញ្ញាណហើយមានឈ្មោះថាច័ន្ទសម្បត្តិរតនផ្កាយដែលជាតារាល្បីក្នុង TikTok មួយរូបផងដែរដោយសារតែមានស្ថានភាពរបួសធ្ងន់ធ្ងរខ្លាំងពេកផ្កាយបានទទួលមរណភាពហើយរីឯរថយន្តនិងម៉ូតូត្រូវបានសមត្ថកិច្ចមូលដ្ឋាននិងជំនាញចុះមកធ្វើការវាស់វែងយកទៅរក្សាទុកនៅអធិការដ្ឋាននគរបាលខណ្ឌទួលគោករងចាំធ្វើការដោះស្រាយគ្នាទៅតាមផ្លូវច្បាប់ចាពិតជាសោកស្ដាយមែនទែនតារាតិកតុកមួយរូបត្រូវបានបាត់បង់ជីវិតត្រឹមតែមួយពព្រិចភ្នែកដោយសារតែគ្រោះថ្នាក់ចរាចរណ៍ដែលគាត់មានឈ្មោះថាច័ន្ទសម្បត្តិរតនផ្កាយបងប្អូនដែលលេងតិកតុកមួយចំនួនធំប្រកាសជាបានស្គាល់គាត់ហើយមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេបានជាគាត់បើកម៉ូតូលឿនថែមទាំងបំពេញភ្លើងស្តុបទៀនហើយក៏ជ្រុលទៅបង់រថយន្ត Highlander ទំហឹងតែម្ដងបើតាមការឲ្យដឹងបឋមគឺមានរថយន្ត Morning មួយគ្រឿងដេញតាមពីក្រោយពួកគាត់ផងដែរដោយគេសង្ស័យថាប្រហែលជាមានចំនួននឹងគ្នាចាហើយពេលនេះដែរសពក៏ត្រូវបានបញ្ជូនទៅកាន់ស្រុកកំណើតហើយដើម្បីធ្វើបុណ្យទៅតាមប្រពៃណីចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា